នៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថាអវតកោឬស្លាកលេខខ្មែរក្រហមសំណុំរឿង002ដំណាក់កាលទី1គឺជាការជំនុំជម្រះក្តីទី1ក្នុងលោកទៅលើជនជាប់ចោត2រូបដែលជាអតីតមេដឹកនាំចុងខ្ពស់ខ្មែរក្រហមជនជាប់ចោតទាំង2រូបគឺនួនជាអតីតអនុលេខាបក្សកុម្មុយនីស្តកម្ពុជានិងខៀវសំផនអតីតប្រមុខរដ្ឋកម្ពុជាប្រជាធិបតេយ្យជនជាប់ចោតទាំងពីរត្រូវបានចាប់ប្រកាន់ថាបានទទួលខុសត្រូវព្រមបន្ទាន់ចំពោះអក្រិតកម្មប្រឆាំងមនុស្សជាតិការរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949និងអំពើប្រល័យពូជសាសន៍ដែលត្រូវបានចាប់ប្រកាន់ថាបានប្រព្រឹត្តឡើងនៅក្នុងប្រទេសកម្ពុជានៅចន្លោះថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979ដោយសារតែការចាប់ប្រកាន់មានទំហំធំធេងហើយដោយការដំណោះស្រាយមានជាង1000ទំព័រទើបចៅក្រមបានសម្រេចបំបែកការចាប់ប្រកាន់ព្រមបន្ទាន់ទាំងនេះទៅជាការជំរុញប្រជាក្តីតាមផ្នែកឬវគ្គតូចតូចដូច្នេះទំហំនៃការចាប់ប្រកាន់នៅក្នុងសំណុំរឿង002ដំណាក់កាលទី1ផ្ដោតសំខាន់ទៅលើការចាប់ប្រកាន់អំពីអក្រិតកម្មប្រឆាំងមនុស្សជាតិតាក់ទិនទៅនឹងការជម្លៀសប្រជាជនដោយបង្ខំឲ្យចេញពីទីក្រុងភ្នំពេញនៅឆ្នាំ1975ក្រោយមកឲ្យចេញពីតំបន់ផ្សេងទៀតគឺជាការជម្លៀសប្រជាជនដំណាក់កាលទី1និងដំណាក់កាលទី2ព្រមទាំងការចាប់ប្រកាន់អំពីការសម្លាប់ទាហានសាធារណរដ្ឋខ្មែរនៅទួលពោជ្រៃក្នុងខេត្តពោធិ៍សាត់បន្ទាប់ពីខ្មែរក្រហមបានចូលកាន់កាប់ភ្លាមនៅឆ្នាំ1975ការចាប់ប្រកាន់ផ្សេងទៀតរួមមានអំពើប្រល័យពូជសាសន៍អាចនឹងត្រូវចំនួនព្រះនៅក្នុងសំណុំរឿង002ដំណាក់កាលទី2នាពេលអនាគតគួររំលឹកថាសកម្មភាពចំនួនព្រះក្តីលើសំណុំរឿង002ដំណាក់កាលទី1បានចាប់ផ្ដើមនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2011នៅចំពោះមុខក្រុមប្រឹក្សាចៅក្រមដែលមានចៅក្រមកម្ពុជាចំនួន3រូបនិងចៅក្រមអន្តរជាតិចំនួន2រូបនៅក្នុងសកម្មភាពនេះសហប្រតិញ្ញាជាអ្នកបានចាប់ផ្ដើមបង្ហាញសេចក្តីសន្និដ្ឋានចាប់ប្រកាន់ប្រឆាំងនឹងជនជាប់ចោតទាំង2រូបខោះតាងដែលយើងខ្ញុំនឹងដាក់ជូននៅចំពោះមុខលោកលោកស្រីចៅក្រមនាពេលនេះនឹងបង្ហាញឲ្យឃើញដែលកើតចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975អំពីបក្សកុម្មុយនីស្តកម្ពុជាដែលបានបង្វែរកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងជំរំទាសករមហាជនដោយបានបង្រួមប្រជាជននៅទូទាំងប្រទេសឲ្យទៅជាទាសកររស់នៅក្រោមប្រព័ន្ធមួយដ៏ឃោរឃៅយង់ឃ្នងដែលគេពិបាកជឿបានជនជាប់ចោតក៏ត្រូវបានអនុញ្ញាតឲ្យធ្វើសេចក្តីថ្លែងបើកនៅក្នុងសវនកម្មដំបូងនេះដែរថ្ងៃនេះខ្ញុំនួនជាត្រូវបានផ្ដល់ឲ្យនៅឱកាសមួយដែលខ្ញុំរងចាំយូរមកហើយគឺការបំភ្លឺជួនជន់រួមជាតិអ្នកស្នេហាជាតិនិងកូនខ្មែរទាំងអស់អំពីការពិតដែលកើតមានឡើងក្នុងប្រវត្តិសាស្ត្ររបស់កម្ពុជាទោះជាអ្វីដែលខ្ញុំទើបតែនិយាយយ៉ាងនេះក៏ដោយយ៉ាងណាក៏ដោយខ្ញុំនៅតែសង្ឃឹមថាយ៉ាងហោចណាស់តឡការនេះក៏អាចជាឱកាសឲ្យខ្ញុំបានពន្យល់ដល់ជាតិយើងតាមបីយល់ថាហើយមកដូចបានជាខ្ញុំដែលជាអ្នកកាន់អំណាចមួយខ្ពស់ជាផ្លូវការក្នុងរបបកម្ពុជាប្រជាធិបតេយ្យហើយខ្ញុំនៅតែថាមិនដែលបានចូលរួមសម្រាប់កិច្ចការអ្វីធំដុំសោះនៅក្នុងកិច្ចដំណើរការនីតិវិធីពិនិត្យផុសតាំងចៅក្រមបានស្ដាប់សក្តិកម្មពីសាក់សីចំនួន92នាក់ក្នុងនោះមាន52នាក់ជាសាក់សីបញ្ជាក់ពីអង្គហេតុ3នាក់ជាសាក់សីអ្នកជំនាញ5នាក់ជាសាក់សីបញ្ជាក់អត្តចរិតរបស់ជនជាប់ចោតនិង32នាក់ជាដើមបណ្ដឹងរដ្ឋបវេនីបន្ថែមពីលើអក្រិតកម្មប្រឆាំងមនុស្សជាតិដែលបានចាប់ប្រកាន់ប្រឆាំងនឹងជនជាប់ចោតសាក់សីទាំងនេះក៏បានផ្ដល់សក្តិកម្មពីប្រវត្តិសាស្ត្រវដារបស់បក្សកុម្មុយនីស្តកម្ពុជាការបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យពលគឺរចនាសម្ព័ន្ធរដ្ឋបាលនិងតំណាក់សំណងរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យព្រមទាំង
ទូនីតិរបស់ជនជាប់ចោតនៅក្នុងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យអង្គជំនុំជម្រះសាលាដំបូងក៏បានស្ដាប់ផងដែរអំពីដំណើររឿងផ្ទាល់របស់មនុស្សដែលត្រូវបានជម្រះចាញ់ពីទីក្នុងភ្នំពេញព្រលឹមឡើងឬសូអ៊ូអឬសូអតេសតង់សាប្លង់ដេអីអីហ្នឹងគឺតាមផ្លូវមុខផ្ទះខ្ញុំហ្នឹងណាហើយអពុកខ្មៃខ្ញុំហ្នឹងខ្ញុំអត់ដឹងទេគាត់ចង់ដឹងរឿងហ្នឹងគាត់បើកទ្វារមើលខ្មែរក្រហមហ្នឹងគេចាប់គាត់ឲ្យដើរចេញក្រៅផ្ទះហ្នឹងរហូតហ្នឹងទៅហើយសំឡេងខ្មែរក្រហមមិនដឹងវាចូលមកពីស្មាម៉ានេះវាថាមីងឯងនៅពាក់វ៉ាន់តាលំអដល់ណាទៀតគេធ្វើប៉លិតវត្តគេមិនស្ដាយជីវិតមិនស្ដាយអីនៅមីងឯងគិតទៅពាក់វ៉ាន់តាវាក៏ឆក់វ៉ាន់តាពីភ្នែកខ្ញុំនឹងវាក៏វត្តទៅបែកចាហើយខ្ញុំនឹងប្រាប់ថាអានឹងខ្ញុំវាល្ងឹតថាតើលោកបានលឺអ្វីខ្លះតកតងទៅនឹងការបាញ់សម្លាប់ទៅហ៊ានលន់នល់នៅទូពោជ្រៃនោះបាទខ្ញុំបានដឹងដែលបញ្ជូនទាហានមានអន្តរាគមន៍ទៅបាញ់សម្លាប់នៅទូពោជ្រៃហ្នឹងហើយពួកមកទៅអូមកប្រាប់ខ្ញុំថារត់វិញម្នាក់Let us go back to the moment. Look, សាក់សៃនៅពេលនេះយើងត្រឡប់ទៅពេលវេលាមួយដែលលោកថាបានឃើញឡានហ្នឹងដឹកទាហានលន់នល់នោះជិះឆ្លងកាត់នៅពេលនោះលោកឃើញកាលពីម្សិលមិញលោកបានឆ្លើយថាលោកឃើញឡានហ្នឹងប្រហែល10ទៅ15ឡានបើកាត់លោកហើយឡានទាំងអស់ហ្នឹងឃើញមានមនុស្សអង្គុយនៅលើឡានហ្នឹងលោកកាប់យប់មិញបានគេងប្រហែលជាលោកអាចគិតព័ត៌មានបន្ថែមទៅលើចំណុចនេះតើលោកប្រកាសទេថាឡានដែលលោកបានឃើញហ្នឹងគឺមានចំនួនឡានប្រហែលជា10ទៅ15ឡានតើលោកប្រកាសទេបញ្ហាហ្នឹងគឺវាយូរឆ្នាំដែរមើលតាំងពី2009រហូតដល់2013ណាវាច្រើនតិចផ្ទាំងណាស់ដែរគាត់ណាស់ដឹងថាគេដឹកបញ្ជូនដែលទីហ៊ានដែលមានអន្តរតាយកទៅទួលបជ្រៃហើយខ្ញុំស្មានដល់15ឡានហ្នឹងវាស្មានខ្ញុំថាមិនត្រឹមត្រូវទេនៅពេលចូលដល់ចុងបញ្ចប់នៃការជំនុំជម្រះក្តីអង្គជំនុំជម្រះសាលាដំបងបានកំណត់ទុកពេល4ថ្ងៃដើម្បីស្ដាប់ដំណឹងរដ្ឋវិនិច្ឆ័យធ្វើសេចក្តីថ្លែងការណ៍អំពីព្យុសនកម្មឬទុកវេទនីដែលពួកគាត់បានទទួលរងដោយសារអក្រិតកម្មដែលត្រូវបានចោទនៅក្នុងសំណុំរឿង002ដំណាក់កាលទី1ដើមបណ្ដឹងរដ្ឋវិនិច្ឆ័យក៏ត្រូវបានអនុញ្ញាតផងដែរឲ្យចោតសួរជនជាប់ចោតតើលោកមានគំនិតក្នុងការសុំទោសដល់ប្រជាជនកម្ពុជាទេជាពិសេសក្នុងនាមដើមបណ្ដឹងរដ្ឋវិនិច្ឆ័យក្នុងនាមខ្លួនខ្ញុំផ្ទាល់ក្នុងឱកាសនេះខ្ញុំសូមចូលរួមមរណទុក្ខការសោកស្ដាយចំពោះការបាត់បង់គ្រួសាររបស់លោករំដួលថ្ងៃនេះខ្ញុំក៏សូមទូលលោកទៀតខ្ញុំសូមលំអោនកាយគោរពដល់វិញ្ញាណខន្ធឪពុករបស់លោកម្ដាយរបស់លោកនិងសាច់សាលោហិតរបស់លោកដែលបានចាក់ឋានទៅសកម្មការជំនុំជម្រះក្តីបានធ្វើឡើងអស់រយៈពេល212ថ្ងៃដោយសកម្មការលើការពិនិត្យផុសតាំងបានបញ្ចប់នៅថ្ងៃទី23ខែកក្កដាឆ្នាំ2013ពីមុនដំបូងខ្ញុំជឿលើតុលាការនេះប៉ុន្តែជាបន្តបន្ទាប់មកហូរហែមករហូតដល់ដំណាក់ចុងក្រោយនេះខ្ញុំលែងជឿហើយខ្ញុំអស់ជំនឿហើយនេះជារឿងក្តីនៃអាយុជីវិតរបស់ខ្ញុំមិនមែនជាការធ្វើលំលំឲ្យទៅឆាប់រហ័សដើម្បីដាក់ទោសខ្ញុំនោះទេដោយភាពអស់ជំនឿនិងប្រព្រឹត្តដោយលំអៀងបែបនេះខ្ញុំសូមជូនដំណឹងថាខ្ញុំមិនឆ្លើយតបទៅនឹងសំណួររបស់ព្រះរាជអាជ្ញានិងភាគីនានានៅក្នុងតុលាការដែលមិនយុត្តិធម៌នេះទេសាធារណជនចំនួន
9,690 នាក់មកពីគ្រប់ខេត្តទាំងអស់នៅក្នុងប្រទេសកម្ពុជាបានចូលរួមតាមដានសកម្មភាពជំនុំជម្រះក្តីដោយផ្ទាល់សកម្មភាពជំនុំជម្រះក្តីនៅក្នុងសំណុំរឿង002ដំណាក់កាលទី1បានបញ្ចប់ដោយដំណឹងរដ្ឋបវេនីសហប្រតិអញ្ញានិងក្រុមមេធាវីការពារក្តីជន់ចប់ចោតធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលពីថ្ងៃទី16ដល់ថ្ងៃទី31ខែតុលាឆ្នាំ2013ក្នុងកំឡុងពេលធ្វើសេចក្តីសន្និដ្ឋាននេះសហប្រតិអញ្ញាបានស្នើសុំឲ្យប្រំទាទោសជន់ចប់ចោតនួនជានិងឃាតសម្ផស្សដាក់ពន្ធនាគារអស់មួយជីវិតផ្ទុយទៅវិញសហមេធាវីការពារក្តីជន់ចប់ចោតទាំងពីររូបបានស្នើសុំឲ្យដោះលែងកូនក្តីរបស់គាត់សាលាក្រមនឹងប្រកាសនៅថ្ងៃទី7ខែសីហាឆ្នាំ2014វេលាម៉ោង9ព្រឹកនៅសាលសវនកម្មធំនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាវិទ្យុនិងទូរទស្សន៍ក្នុងស្រុកទាំងអស់នឹងធ្វើការផ្សាយផ្ទាល់ពីព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះ